ដេកយំពីឆ្នាំហូបឆ្នាំលើស្ករនឹងរាប់ខែមកដល់ហៅនេះនៅតែក្តៅដៅដេកមិនបានដៅក្តៅតែលឹកជើងនិយាយនេះយំអង្គុយយំឲ្យច្បាច់ខ្លួនឯងច្បាច់មិននិយាយទេនឹកឃើញថាឥឡូវអញយកអាយ៉ាទៅញាក់កូនគេដេកបានកូនខ្ញុំអខ្ញុំដឹងខ្ញុំនេះវាញាក់ហើយបាទខ្ញុំមិនហ៊ាននិយាយឲ្យដឹងទេជាបាក់បានយូរហើយមានតិចខែយំរាល់ខែអាណិតកូនគេធ្វើការធ្វើអីកុំឲ្យគេអត់ងុយទិញឆ្នាំវិហុកហ្នឹងបើត្រូវត្រូវគេណា បាទ ព្រោះវាលេបច្រើនដែរហើយលេបមិនត្រូវអាក្តៅជើងក្តៅលេបមិនបានហើយមែននេះលោកគ្រូរឹងកញ្ញង់ហ្មងជើងរឹងហើយយើងដើរទៅលឿនបាច់បាច់ចឹងដើរបានណាយើងដើរប្រឹងនេះចឹងវាខ្ញុចខ្ញុចជើងចង់ឆែកចង់យំបានខ្ញុំថាឥឡូវបើមិនបថុយទៅអស់ប៉ុណ្ណឹងក៏មិនដឹងធ្វើម៉េចដែរកូនបើអស់ប៉ុណ្ណឹងឲ្យវាដឹងថាអស់សិនទៅបើឥឡូវឃើញបាត់អាស្ពឹកហ្នឹងបាត់អានេះហ្នឹងហើយវាវាអត់ដូចមុនពេកណាខ្ញុំលេបបានប៉ុណ្ណឹងធូរចាំដល់ដាច់ខែដែរថាឲ្យកូនបាត់ងុយបើកអីសុំគេទិញម្សាទេខ្ញុំវាយគុំវាយអង្គុយមិនបានអង្គុយមិនបានទឹកភ្នែកដេកយំពីណាម៉ាស់គេយើងឈឺខុសគេអញ្ចឹងខ្ញុំងល់ ខ្មាស់គេទៀតឈឺហើយខ្មាស់គេទៀត ម៉ាស់គេ អត់ហ៊ានប្រាប់គេឬក៏មិន ប្រាប់គេថានិយាយប្រាប់កូនអញយ៉ាងយ៉ាងហ្នឹងអញបាច់ទេដេកបានស៊ីបានតែដល់នេះខ្ញុំឃើញលេបឆ្នាំទៅឃើញហូបបានវិញណែដេកបានវិញឃើញតាអីសងគាត់ថាគាត់លើសឆ្កប្រហែលឆ្នាំ5ឆ្នាំហើយតាំងពីឆ្នាំ2010ប្រហែល10ប្រហែលអី អូបាទលពូនៅខាងខេត្តកណ្ដាល ហ្នឹងហើយនៅខេត្តកណ្ដាលខ្ញុំមើល បាទ នេះគាត់ថាគាត់អាណាលើសឆ្កដល់គាត់5 600 បាទ ហើយខ្ញុំមិនដែលឡើង5 600ទេ តែ300នោះពិបាកខ្លាំងណាស់ ហ្នឹងហើយ300តែម្ដងហ្នឹងពិបាកកូនចេះនាំរពេទ្យហើយ បាទ លេបចេះធូរចេះអន់ទៅនៅអាក្តៅជើងក្តៅអត់បាត់វារៀងធូរតាំងពីកាពះទៀតណា ធូរកាពះទៀត ចា អូពីមុនមកមានបញ្ហាកាពះទៀត កាពះខ្ញុំដូចរៀងចេះឈឺចេះអាណែអឺរៀងដាក់នេះអីទៅអង្គុយទៅរៀងចេះឈឺហើយសុកស៊ីសុកស៊ីមកឡូវអត់ដែលសុកស៊ីធូរអស់ខ្ញុំខ្ញុំលេបទៅដឹងដឹងខ្លួនបានធូរចឹងអមណាគ្រូចាំប្រាប់ថាដូចតែបងប្អូនណាដែលឈឺដូចខ្ញុំចាក់រុកក្តៅហើយចាក់រុកវាពិបាកទ្រាំវាពិបាកនេះហ្នឹងសូមឲ្យប្រើវិហូបហ្នឹងទៅដូចអីនេះថាដល់វាហូបតាហូបបាត់ហូបជា បើវាហូបតែហូបជាមិនកុហកឯងអានេះនិយាយតាមខ្លួនយើងលោកគ្រូខ្ញុំមិននេះទេមិនប្រលើសមិនចេះថាមិនតន់អន់មិនតន់អីចេះថាមិនទេ។